ដំណើរការនៃការធ្វើក្រដាសសៀនជាមរតកវប្បធម៌ពិភពលោកដ៏អស្ចារ្យត្រូវបានរក្សាទុកយ៉ាងល្អនៅក្នុងតំបន់ជិញសៀនខេត្តអានហួយភាគខាងកើតប្រទេសចិនដោយក្រដាសសៀនគឺជាប្រភេទក្រដាសធ្វើដោយដៃហើយត្រូវបានគេស្គាល់ថាមានផ្ទៃរលោងនិងមានសមត្ថភាពក្នុងការស្រូបយកទឹកនិងទឹកថ្នាំជាមួយនឹងប្រវត្តិ 1,000 ឆ្នាំវាត្រូវបានប្រើដំបូងសម្រាប់អក្សរផ្ចង់និងគំនូរក្រដាសល្អនិងស្ដើងប្រភេទនេះគឺជាផលិតផលនៃដំណើរការមួយដែលពាក់ព័ន្ធនឹង108ជំហានរួមទាំងការសម្អាតវត្ថុធាតុដើមការត្រួតពិនិត្យនិងការកាត់ក្រដាសឲ្យមានទំហំខុសៗគ្នាជាដើមក្នុងនាមដំណើរការដ៏សំខាន់មួយដែលត្រូវបានគេស្គាល់ថាជាចំណុចសំខាន់របស់ក្រដាសត្រូវពឹងផ្អែកលើបទពិសោធន៍របស់កម្មករហើយនៅក្នុងដំណើរការនេះកម្មករនិយោជិតនឹងជ្រលក់ឈើចូលទៅក្នុងធុងមួយដើម្បីប្រមូលសាច់ក្រដាសហើយការផលិតនេះត្រូវពឹងផ្អែកទាំងស្រុងលើអារម្មណ៍និងបទពិសោធន៍រួមទាំងល្បឿននិងកម្លាំងនៃការដាក់ឈើទៅក្នុងធុងផងដែរលោកចៅតុងហុងជាកម្មករម្នាក់បាននិយាយថានៅក្នុងដំណើរការនេះគឺមានបន្ថែមវត្ថុធាតុដើមធម្មជាតិមួយប្រភេទទៀតទៅក្នុងធុងវាមានមុខងារសំខាន់បំផុតគឺដើម្បីការពារក្រដាសពីការជាប់គ្នាហើយក្រដាសអាចត្រូវបានបំបែកម្ដងមួយម្ដងមួយក្នុងដំណើរការសម្ងួតដំណើរការបែបប្រពៃណីនៃការធ្វើក្រដាសសៀនគឺជាបេតិកភណ្ឌវប្បធម៌អប់រំវិទ្យាសាស្ត្រនិងវប្បធម៌របស់អង្គការសហប្រជាជាតិចាប់តាំងពីឆ្នាំ2009ហើយនៅតែបានរក្សាទុកនៅក្នុងតំបន់ជិញសៀនរហូតមកដល់សប្ដាហ៍ថ្ងៃនេះ